រឿងក្តីមួយបានកើតមានឡើងក្នុងអំឡុងឆ្នាំ2012ក្នុងក្រុងណានឆាងខេត្តចាងស៊ីប្រទេសចិនគ្រានោះប៉ូលីសប៉ុស្តិ៍តំបន់តុងហូបានទទួលទូរស័ព្ទប្តឹងពីការបាត់ខ្លួនរបស់នារីវ័យកណ្ដាលម្នាក់ក្រុមគ្រួសារបានប្រាប់ប៉ូលីសថាជនរងគ្រោះចាក់ចេញពីផ្ទះតាំងពីព្រឹករហូតដល់កណ្ដាលអាធ្រាត្រទៅហើយនៅតែមិនទាន់ឃើញនាងត្រឡប់មកផ្ទះវិញបើទោះបីជាការបាត់ខ្លួនរបស់នាងមិនទាន់បាន24ម៉ោងក្តីតែក្រោយប៉ូលីសបានស្ដាប់នៃការរៀបរាប់របស់គ្រួសារនារីរងគ្រោះរួចអារម្មណ៍និងភាពវិនិច្ឆ័យបានផ្ដល់ឲ្យប៉ូលីសដឹងថាការបាត់ខ្លួននេះមានភាពមិនប្រក្រតីជំរាបសួរនិងស្វាគមន៍កម្មការឆានែលសង្ខេបរឿងហេតុកម្ម Story ស្ត្រីដែលបានបាត់ខ្លួនមានឈ្មោះថាលីឈុំម៉ៃប្រហែលឆ្នាំមុនកើតហេតុនាងបានជួបផ្ទះមួយកន្លែងក្នុងក្រុងណានឆាងដើម្បីបើកហាងលក់សម្លៀកបំពាក់ថ្ងៃទី7ខែមេសាឆ្នាំ2012នាងបានទៅបើកហាងលក់ដូរដោយសពដងប៉ុន្តែយប់អាធ្រាត្រទៅហើយលីឈុំម៉ៃនៅតែមិនឃើញត្រឡប់ទៅផ្ទះប៉ូលីសក្រោយទទួលបានបណ្ដឹងពីគ្រួសាររបស់នាងរួចក៏បានចុះទៅកាន់ហាងលក់សម្លៀកបំពាក់របស់នាងភ្លាមហើយក៏បានប្រទះឃើញថាទ្វារធំរបស់ហាងមិនមានការចាក់សោទ្វារកញ្ចក់ខាងក្នុងគ្រាន់តែខ្ទប់រីឯភ្លើងក្នុងហាងក៏មិនបានបិទបាត់តែមនុស្សប៉ុណ្ណោះហាងរបស់លីឈុំអីមិនមានបុគ្គលិកឡើយដូចនេះប្រសិនបើនាងចាក់ចេញនាងច្បាស់ជាចាក់សោទ្វារតែនេះបែរជាមិនចាក់សោហើយបើកភ្លើងដល់កណ្ដាលត្រៀតចំណុចបានប្រកក្រដីទាំងប៉ុន្មានខាងលើធ្វើឲ្យប៉ូលីសដឹងថាលីឈុំៃមិនមែនបាត់ខ្លួនធម្មតាឡើយដើម្បីអាចដឹងថាតើលីឈុំៃនាងធ្វើដំណើរទៅណានោះប៉ូលីសក៏បានធ្វើការឆែកមើលកាមេរ៉ាសុវត្ថិភាពជុំវិញទីតាំងហាងរបស់នាងមិនយូរប៉ុន្មានរូបភាពរបស់លីឈុំៃក៏ត្រូវបានបង្ហាញក្នុងកាមេរ៉ាសុវត្ថិភាពក្នុងរូបនោះបានថតជាប់លីឈុំៃដើរចូលសន្តាគារមួយកន្លែងដែលស្ថិតនៅក្បែរហាងរបស់នាងគ្រួសារបានប្តឹងប៉ូលីសពីការបាត់ខ្លួនរបស់នាងនៅវេលាកណ្ដាលអាធ្រាត្រតែធាតុពិតលីឈុំៃបានចាក់ចេញពីហាងរបស់នាងតាំងពីម៉ោង 11:39 នាទីថ្ងៃមកម្លេះដោយនាងបានដើរចូលទៅសណ្ឋាគារមួយដែលមានរយៈចម្ងាយប្រមាណត្រឹម150ម៉ែត្រពីហាងរបស់នាងយ៉ាងប្រញាប់ប្រញាល់តាមរយៈរូបភាពកាមេរ៉ាបានបង្ហាញថាពេលដែលលីឈុំៃចូលទៅដល់ក្នុងសណ្ឋាគារគឺមាននារីស្រស់ស្អាតម្នាក់នៅរង់ចាំនាងនារីស្រុកស្រស់នោះបានរៀបចំខ្លួនដោយមនុស្សចាស់ទុំពួកគេជួបគ្នាភ្លាមក៏អង្គុយចុះជជែកគ្នាហាក់បីដូចជាពិភាក្សាពីរឿងអ្វីមួយក្រោយមក5នាទីនារីរុកស្រស់នោះក៏បាននាំលីឈុំៃទៅកាន់បន្ទប់លេខ8607ដែលស្ថិតនៅជាន់ទី6នៃសណ្ឋាគារខាងលើប៉ុន្តែក្រោយលីឈុំៃចូលបន្ទប់នោះរួចនារីរុកស្រស់បែរជាចេញចូលបន្ទប់8607តែម្នាក់ឯងជាច្រាស់ដងរហូតដល់ម៉ោង8យប់ទៅបន្ទប់ត្រូវបានប្រគល់ឲ្យសន្តាគារវិញតែលីឈុំៃនៅតែមិនឃើញចាក់ចេញពីបន្ទប់លីឈុំៃបាត់ទៅណារីឯនារីរូបស្រស់ដែលជួបជជែកជាមួយនឹងលីឈុំៃនោះជានរណាតើបន្ទប់លេខ8607មានលេខអង្គបាំងអ្វីនៅខាងក្នុងព្រឹកម៉ោង8ថ្ងៃទី8ខែមេសាឆ្នាំ2012ប៉ូលីសបានចុះត្រួតពិនិត្យបន្ទប់លេខ8607ហើយវេលានោះក៏ជាពេលវេលាដែលលីឈុំៃត្រូវបានប្តឹងថាបាត់ខ្លួនអស់រយៈពេល6ម៉ោងជាក់ស្ដែងក្នុងបន្ទប់គឺត្រូវបានបោសសម្អាតយ៉ាងមានរបៀបរៀបរយដោយអ្នករៀបចំបន្ទប់សន្តាគាររួចបាត់ទៅហើយតែប៉ូលីសនៅតែអាចស្វែងរកឃើញដានពណ៌ក្រហមជាច្រើនកន្លែងនៅលើជញ្ជាំងដោយដាននោះមានពណ៌ក្រហមហើយស្រដៀងទៅនឹងពណ៌ជញ្ជាំងប៉ូលីសសង្ស័យថាវាអាចជាដានឈាម
ហើយក្រោយធ្វើការត្រួតពិនិត្យ DNA លទ្ធផលក៏បង្ហាញថាដាននោះពិតជាដានឈាមហើយឈាមនោះក៏ជារបស់លីឈូម៉ៃក្រោយលទ្ធផល DNA បញ្ជាក់បែបនេះភ្លាមពូលីជឿជាក់ថាលីឈូម៉ៃអាចជួបក្រុមអក្សរទៅហើយតាមរយៈរូបភាពនៅជាន់ទទួលភ្ញៀវរបស់សន្តាគារក៏បានបង្ហាញថាម៉ោង 11:38 នាទីថ្ងៃត្រង់នៃថ្ងៃទី7ខែមេសានារីរុកស្រស់បានទូរស័ព្ទទៅនរណាម្នាក់រួចបន្តមកក៏ឈរនៅចាំនៅមាត់ទ្វារធំនោះហាក់បីដូចជាកំពុងតែរង់ចាំមនុស្សម្នាក់កន្លងផុតបាន1នាទីជាងលីឈូម៉ៃស្រាប់តែបង្ហាញខ្លួននារីរុកស្រស់ឃើញលីឈូម៉ៃមកដល់ភ្លាមក៏ស្ទុះទៅទទួលរួចអង្គុយពិភាក្សារឿងអ្វីមួយនៅជាន់ផ្ទាល់ដីកន្លែងទទួលភ្ញៀវបន្ថែមពីនេះប៉ូលីសក៏បានប្រទះឃើញក្នុងរូបភាពចែកគ្នានោះមានក្រដាស់មួយសន្លឹកដូចជាឯកសារអ្វីម្យ៉ាងក្រោយពិនិត្យមើលយ៉ាងលម្អិតជាថ្មីពីរូបភាពដែលនារីរុកស្រស់បាននាំលីឈូម៉ៃចូលបន្ទប់8607ប៉ូលីសក៏បានប្រទះឃើញថានារីរុកស្រស់នោះមុនចូលបន្ទប់គឺនាងបានកោះទ្វារនោះសបញ្ជាក់ផងដែរថាក្នុងបន្ទប់អាចនឹងមានមនុស្សម្នាក់ផ្សេងទៀត15នាទីក្រោយមកនារីរុកស្រស់ក៏បានចាក់ចេញពីបន្ទប់ហើយ16នាទីក្រោយមកនាងក៏ត្រឡប់មកវិញតែនៅក្នុងដៃរបស់នាងមានកាន់វត្ថុម្យ៉ាងមកជាមួយដែលនោះគឺជាវ៉ាលីដាក់ខោអាវឃើញបែបនេះប៉ូលីសគិតក្នុងចិត្តថាលីឈូម៉ៃប្រហែលត្រូវបានសម្លាប់បំបែកសាកសពបាត់ទៅហើយព្រោះវ៉ាលីនោះអាចជាឧបករណ៍សម្រាប់បំលាស់ទីសាកសពប្រសិនបើរឿងហេតុពិតជាដោយប៉ូលីសសន្និដ្ឋាននោះលីឈូម៉ៃប្រហែលជាអាចជួបគ្រោះថ្នាក់ក្នុងចន្លោះរយៈពេល15នាទីដែលជាពេលវេលានារីរុកស្រស់នាំនាងចូលបន្ទប់និងវេលាដែលនារីរុកស្រស់នោះចាក់ចេញពីបន្ទប់លើកទី1បន្ថែមពីនេះនារីរុកស្រស់វ័យក្មេងមានសភាពស្ងៀមស្ងាត់និងថឹងដោយគ្មានអ្វីកើតឡើងធ្វើឲ្យប៉ូលីសយល់ថារឿងហេតុគឺកើតឡើងដោយមានការរៀបចំទុកជាមុនមិនមែនកើតឡើងដោយភាពចៃដន្យឬភ្លាមភ្លាមនោះទេក្រោយអូវ៉ាលីចូលបន្ទប់បានប្រមាណ1ម៉ោងគឺម៉ោង1ជាងថ្ងៃត្រង់នារីវ័យក្មេងរុកស្រស់បានចេញពីបន្ទប់8607ម្ដងទៀតហើយ10នាទីក្រោយមកនាងក៏ត្រឡប់មកវិញយ៉ាងប្រញាប់ប្រញាជាមួយនឹងវត្ថុម្យ៉ាងពណ៌ខ្មៅធំប៉ូលីសបានពិនិត្យមើលវត្ថុក្នុងដៃរបស់នាងដោយយកចិត្តទុកដាក់ហើយប៉ូលីសក៏បានសង្ស័យថាវត្ថុដែលនៅក្នុងដៃរបស់នាងនោះគឺជារណារអគិសនី2ម៉ោងក្រោយមកទៀតទ្វារបន្ទប់8607ក៏បានបើកម្ដងទៀតស្រីស្អាតក៏បានចេញពីបន្ទប់ជាលើកទី3ហើយលើកនេះនាងត្រឡប់មកវិញជាមួយនឹងកាបូបស្ពាយខ្នងធំមួយទ្វារបន្ទប់ក៏បានបិទរហូតដល់ម៉ោង8យប់ទើបស្រីស្អាតចាក់ចេញពីបន្ទប់8607តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺនាងមិនបានចាក់ចេញជាមួយនឹងលីឈូម៉ៃឡើយតែបែរជាបរិវផ្លៃមុខម្នាក់ទៀតទៅវិញបរិវផ្លៃមុខអាចជាមនុស្សដែលបើកទ្វារឲ្យស្រីស្អាតនិងលីឈូម៉ៃតាំងពីគ្រាដំបូងដូចនេះបង្ហាញថាបរិវចម្លែកនិងស្រីស្អាតគឺជាគោលដៅដែលគួរឲ្យសង្ស័យបំផុតក្នុងការបាត់ខ្លួនរបស់លីឈូម៉ៃមករងចាំយកប៉ូលីសបានធ្វើការស៊ើបអង្កេតស្វែងរកអត្តសញ្ញាណរបស់ជនសង្ស័យទាំងពីររយៈពេល8ម៉ោងដែលលីឈូម៉ៃបានចូលសន្តាគាររហូតដល់ជនសង្ស័យទាំងពីរចាក់ចេញពីសន្តាគារវិញតើ8ម៉ោងនោះមានរឿងអ្វីកើតឡើងហើយពួកគេទាំង3មានគំនុំអ្វីនឹងគ្នាទើបជនសង្ស័យទាំងពីរប្រព្រឹត្តបទល្មើសទៅលើលីឈូម៉ៃយ៉ាងប្រេកផ្សាយបែបនេះជុំតាមព័ត៌មានផ្ទាល់ខ្លួនដែលជនសង្ស័យទាំងពីរបានប្រើប្រាស់ដើម្បីចោះឈ្មោះស្នាក់នៅក្នុងសន្តាគារដោយបុរសនោះមានឈ្មោះថាលីសាវស៊ឺហើយតាមស្រាវជ្រាវឈ្មោះលីសាវស៊ឺនេះមានអាយុ18ឆ្នាំ
មិនមានមុខរបរការងារហើយលីសាវសឺនេះមានរូបរាងស្គមតូចខុសពីបុរសសង្ស័យដែលមានមាឌធំក្រាស់ល្ងាចម៉ោង4ថ្ងៃទី8ខែមេសាឆ្នាំ2012ពលិជំនាញបានចូលត្រួតពិនិត្យយ៉ាងម៉ត់ចត់ក្នុងបន្ទប់8607ដែលបានស្រង់យក DNA ជាច្រើនក្នុងបន្ទប់ទឹកបរិវេណត្រង់គៀនបន្ទប់8607ពលិជំនាញក៏បានប្រទះឃើញនៅដានឈាមដែលមិនមែនជារបស់លីឈុំៃប្រសិនបើបន្ទប់8607គឺជាទីតាំងកើតហេតុដំបូងតែដានឈាមមួយនេះមិនមែនជារបស់ជនរងគ្រោះនោះវាអាចជារបស់ជនសង្ស័យម្នាក់ក្នុងចំណោម2នាក់នោះក៏ថាបានប៉ូលីសបានធ្វើការវិភាគដោយយោងទៅលើសកម្មភាពរបស់ជនសង្ស័យទាំងពីរមានភាពនឹងណោនិងមិនស្លន់ស្លោហាក់បីដូចជាមានភាពស្ទាត់ចំណេញឬអាចមិនមែនជាលើកទី1ក្នុងការប្រព្រឹត្តបទល្មើសរបស់ពួកគេប៉ូលីសបានស្វែងរកឃើញម្ចាស់ DNA ដានឈាមក្នុងបន្ទប់កើតហេតុដែលមានឈ្មោះថាអាលីអាយុ34ឆ្នាំជាមនុស្សគ្មានការងារធ្វើទៅគេតែងធ្វើការលួចឆក់ដើម្បីក្រពះរីឯរូបរាងរបស់អាលីនិងបុរសសង្ស័យក្នុងបន្ទប់8607គឺមានភាពដូចគ្នាជាខ្លាំងប៉ូលីសក៏ស៊ើបដឹងផងដែរថាមុនកើតហេតុមួយអាទិត្យអាលីបានទៅស្នាក់នៅក្នុងស្ថានភាពខាងលើហើយថែមទាំងជាបន្ទប់លេខ8607ទៀតផងតើអាលីពិតជាជនសង្ស័យដែលប៉ូលីសតាមរកមែនឬទេប្រសិនបើអាលីពិតជាជនល្មើសក្នុងរឿងក្តីនេះដូច្នេះឲ្យតែប៉ូលីសស្វែងរកអាលីឃើញរឿងគ្រប់យ៉ាងច្បាស់ជាទទួលបានការពិតប៉ូលីសបានស្វែងរកឃើញជនសង្ស័យឈ្មោះអាលីនេះថែមទាំងបានទទួលចម្លើយថាមួយអាទិត្យមុនគេពិតជាធ្លាប់បានទៅស្នាក់នៅសណ្ឋាគារនោះពិតមែនថ្ងៃនោះគេចិតផ្លែឈើមិនប្រយ័ត្នក៏មុតដៃតែបន្ទប់ស្នាក់នៅរបស់គេលេខប៉ុន្មានគេភ្លេចបាត់ទៅហើយតើសម្ដីរបស់អាលីគឺជាការពិតឬគេប្រឌិតឡើងដើម្បីគេចវេះពីប៉ូលីសបន្ថែមពីនេះអាលីក៏បានប្រាប់ប៉ូលីសថាថ្ងៃកើតហេតុនោះគេទៅលេងបៀជាមួយនឹងមិត្តភក្តិពេញមួយល្ងាចរីឯមិត្តភក្តិរបស់អាលីក៏បានបញ្ជាក់ផងដែរថាអាលីពិតជាលេងបៀជាមួយពួកគេមែនអាលីគឺជាមនុស្សខ្មោចល្បែងបើគេលេងហើយគឺមិនងាយក្រោកចេញនោះទេក្រៅពីចូលបន្ទប់ទឹកទៅជនសង្ស័យឈ្មោះអាលីនេះក៏ត្រូវបានលុបចោលនៅភាពសង្ស័យប៉ូលីសបានស៊ើបដឹងបន្ថែមថាជនរងគ្រោះពេលដែលរស់នៅក្រុងណានឆាងគេមានមិត្តប្រុសម្នាក់ឈ្មោះទីងតាឈីងដែលមានអាយុលើសលីឈូម៉ៃដល់ទៅ15ឆ្នាំនិងមានមុខងារជានាយកប្រតិបត្តិក្រុមហ៊ុនមួយកន្លែងពួកគេទាំងពីរបានរស់នៅជាមួយគ្នាជាច្រើនឆ្នាំមកហើយជីវភាពមានភាពធូរធារជាខ្លាំងសម្បីទៅការបើកហាងលក់សម្ភារៈរបស់ជនរងគ្រោះក៏ជាការជួយពីមិត្តប្រុសរូបនេះតែអ្វីដែលចម្លែកនោះគឺពួកគេរស់នៅជាមួយគ្នាអស់រយៈពេលជាច្រើនឆ្នាំតែបែរជាមិនរៀបការក្រោយស៊ើបកាន់តែស៊ីជម្រៅទៅដឹងថាមូលហេតុដែលពួកគេមិនរៀបការព្រោះតែទីងតាឈីងមានប្រពន្ធដែលរៀបការនឹងគ្នាអស់រយៈពេល20ឆ្នាំមកហើយថែមទាំងមានកូនប្រុសអាយុ18ឆ្នាំម្នាក់ទៀតផងតើរឿងភេទកម្មមួយនេះអាចបណ្ដាលមកពីស្នេហាត្រីកោណឬយ៉ាងណាប៉ូលីសបានស៊ើបដឹងបន្ថែមថាមុនលីឈូម៉ៃចាក់ចេញពីហាងកន្លះម៉ោងនាងបានទទួលទូរស័ព្ទពីទីងតាឈិនដូចនេះលីឈូម៉ៃអាចទទួលទូរស័ព្ទនោះរួចទើបប្រញាប់ទៅសណ្ឋាគារទាំងមិនបានបិទភ្លើងនិងចាក់សោទ្វារហាងក៏ថាបានទីងតាឈិនពិតជាមានពាក់ព័ន្ធនឹងការបាត់ខ្លួនរបស់លីឈូម៉ៃមែនឬទេប៉ុន្តែរូបភាពបុរសសង្ស័យក្នុងកាមេរ៉ាសុវត្ថិភាពទោះបីមិនសូវច្បាស់តែរូបរាងរបស់គេនិងទីងតាឈិនគឺមិនដូចគ្នាឡើយរីឯរបាយការណ៍លំហូរប្រាក់ក្នុងធនាគាររបស់ទីងតាឈិងបានបង្ហាញថាមុននឹងក្រោយកាត់ហេតុគេធ្លាប់បានវេរប្រាក់ឲ្យគណនីធនាគារមួយជាច្រើនដង
ដែលម្ដងលើសពី 50,000 យន់ប៉ូលីសនៅតែយល់ថាមនុស្សដែលអាចឲ្យជនរងគ្រោះទុកចិត្តនឹងប្រញាប់ប្រញាទាំងដែលមិនខ្វល់ពីអ្វីទាំងអស់ក្រៅពីទីងតាឈិងគឺមិនមានអ្នកផ្សេងឡើយទើបប៉ូលីសសង្ស័យថាទីងតាឈិងអាចនឹងជួឃាតករដើម្បីសម្លាប់ជនរងគ្រោះតើសម្ព័ន្ធភាពរវាងជនរងគ្រោះនិងមិត្តប្រុសមានចំនួនឬបញ្ហាអ្វីទើបឈានទៅដល់ដំណាក់កាលជួមនុស្សឲ្យទៅសម្លាប់នាងតាមរយៈការសាកសួរមិត្តភ័ក្តិបងប្អូនរបស់ទីងតាឈិងនិងលីឈុំមីបានឲ្យដឹងថាទីងតាឈិងគឺជាអ្នកជួយទំនុកបំរុងផ្នែកសេដ្ឋកិច្ចទៅលើគ្រួសារជនរងគ្រោះទាំងមូលថែមទាំងមានទំនាក់ទំនងល្អនឹងគ្នាជាខ្លាំងតែប៉ូលីសឆ្ងល់ថាបើទីងតាឈិងនិងជនរងគ្រោះរស់នៅជាមួយគ្នាដោយប្តីប្រពន្ធគ្រួសារបងប្អូនសុទ្ធតែទទួលស្គាល់ចុះហេតុអ្វីក៏គេមិនលែងលះប្រពន្ធដើម្បីរៀបការជាមួយនឹងជនរងគ្រោះយ៉ាងបើកចំហតែម្ដងទៅប៉ូលីសបានទទួលព័ត៌មានថាទីងតាឈិងនិងប្រពន្ធដើមគឺមិនចោះសម្រងនឹងគ្នាឡើយពួកគេទាំងពីរធ្លាប់ចង់លែងលះគ្នាតែគ្រានោះដំណឹងដែលឪពុកម្ដាយចង់លែងលះគ្នានេះធ្វើឲ្យកូនប្រុសតែមួយរបស់ពួកគេប៉ះទង្គិចផ្លូវចិត្តជាខ្លាំងទើបទីងតាឈិងនិងប្រពន្ធសម្រេចចិត្តមិនចោះលិខិតលែងលះឡើយរីឯទូរស័ព្ទដែលទីងតាឈិងតេទៅជន់រងគ្រោះមុនកាត់ហេតុនោះគឺគេគ្រាន់តែតេទៅណាត់ចង់បរិភោគអាហារថ្ងៃត្រង់ជាមួយប៉ុណ្ណោះបន្ថែមពីនេះលំហូរសាច់ប្រាក់ជាច្រើននោះគឺមិត្តភ័ក្តិរបស់គេម្នាក់មានបញ្ហាផ្នែកលុយកាក់ទើបគេឲ្យខ្ចីសិនប៉ូលីសក៏ទទួលបានការបញ្ជាក់និងភស្តុតាងពីប្រពន្ធដើមព្រមទាំងមិត្តភ័ក្តិដែលខ្ចីប្រាក់ថារឿងដែលទីងតាឈិងនិយាយគឺជាការពិតដូចនេះការដែលប៉ូលីសសង្ស័យទីងតាឈិងថាបានចំណាយប្រាក់ជួឃាតករសម្លាប់លីឈុំមីក៏ត្រូវបានច្រានចោលប៉ូលីសបានបង្កប់ខ្លួនអង្គុយរងចាំមុខផ្ទះរបស់យុវជនឈ្មោះលីសាវស៊ឺដែលត្រូវបានបុរសនារីសង្ស័យទាំងពីរប្រើប្រាស់សម្រាប់ចោះឈ្មោះចូលស្នាក់បន្ទប់លេខ8607កន្លងផុតអស់ជាច្រើនម៉ោងប៉ូលីសក៏បានឃើញលីសាវស៊ឺត្រឡប់មកផ្ទះវិញលីសាវស៊ឺបានប្រាប់ប៉ូលីសថាគេមានឈ្មោះលីសាវស៊ឺយ៉ាងពិតប្រាកដតែនៅពេលដែលប៉ូលីសសួរអត្តសញ្ញាណប័ណ្ណរបស់គេស្រាប់តែឆ្លើយថាមិត្តភ័ក្តិរបស់គេខ្ចីបាត់ទៅហើយគឺតាំងពីពេលដែលមុនគេទៅដើរលេងខេត្តមុខម្លេះហើយអ្នកដែលខ្ចីនោះគឺជាមិត្តភ័ក្តិស្រីឈ្មោះវ៉ាងវិនវិនលីសៅស៊ឺក៏បានចង្អុលបញ្ជាក់ផងដែរថានារីរូបស្រស់ដែលជាជនសង្ស័យនាំលីឈុំមីចូលបន្ទប់កានហេតុនោះគឺជាវ៉ាងវិនវិនប៉ូលីសមិនដឹងស្មានថាអត្តសញ្ញាណរបស់នារីដែលប្រព្រឹត្តសកម្មភាពមនុស្សឃាតត្រូវបានលាតត្រដាងដោយស្រួលបែបនេះឡើយបន្ថែមពីនេះវ៉ាងវិនវិនគ្រាន់តែជាសិស្សសាលាម្នាក់ប៉ុណ្ណោះនាងមានអាយុត្រឹមតែ16ឆ្នាំតែបែរជាហ៊ានប្រព្រឹត្តរឿងឈាមត្រជាក់បែបនេះឡើយប៉ូលីសបានស្រាវជ្រាវពីទំនាក់ទំនងក្នុងសង្គមរបស់វ៉ាងវិនវិនរួចក៏បានឈានទៅដល់ការប្រទះឃើញអត្តសញ្ញាណរបស់បុរសសង្ស័យម្នាក់ទៀតដែលបុរសរូបនោះមានឈ្មោះពិតថាខុងឡៃអាយុ26ឆ្នាំជាអ្នកស្រុកសាំងយ៉ាវខេត្តជាងស៊ីបច្ចុប្បន្នរស់នៅក្រុងណានឆាងព្រឹកម៉ោង10ថ្ងៃទី9ខែមេសាឆ្នាំ2012ពីថ្ងៃក្រោយកើតហេតុប៉ូលីសនំមន់តុងហ៊ូបានឆ្មក់ចូលចាប់បានវ៉ាងវិនវិននិងខុងឡៃក្នុងសន្តានគេមួយកន្លែងក្នុងទីក្រុងណានឆាងនៅចំពោះមុខផុសតាមច្បាស់ច្បាស់របស់ប៉ូលីសជនល្មើសទាំងពីរក៏បានសារភាពគ្រប់រឿងនិងរៀបរាប់រឿងហេតុដល់ប៉ូលីសជាដំបូងគេបានប្រាប់ប៉ូលីសពីទីតាំងដែលពួកគេបានយកសាកសពទៅបោះចោលខុងឡៃបានប្រាប់ប៉ូលីសថាក្រោយធ្វើឃាតទៅលើជនរងគ្រោះរួចពួកគេបានច្រកសាកសពជនរងគ្រោះចូលទៅក្នុងវ៉ាលីពណ៌ខ្មៅចុងក្រោយទើបយកទៅបោះចោលក្នុងបឹងធារជើដែលនៅមិនឆ្ងាយពីតំបន់កាត់ហេត
ក្រោយការព្យាយាមរុករកក្នុងបឹងអស់រយៈពេល3ថ្ងៃទីបំផុតពលីខ្មៅដែលមានសាកសពចំនួនគ្រោះក៏ត្រូវបានរកឃើញនិងស្រង់ចេញពីទឹកតាមការរៀបរាប់របស់ជនល្មើសទាំងពីរបានឲ្យដឹងថាវងវិនវិនកំប្រាកឪពុកម្ដាយតាំងពីតូចរយៈពេលច្រើនឆ្នាំមកនេះគឺម្ដាយនាងជាអ្នកចិញ្ចឹមបីបាច់ក្រោយមកនាងក៏បានផ្លាស់មកស្នាក់នៅក្នុងសាលាផ្ទាល់ហើយរាល់ចុងសប្ដាហ៍នាងតែងតែចេញទៅដើរលេងខាងក្រៅជាមួយនឹងមិត្តភ័ក្ដិហើយក៏បានស្គាល់នឹងខុងលីអាចមកពីវងវិនវិនមិនធ្លាប់ទទួលបានក្តីស្រឡាញ់របស់ឪពុកតាំងពីតូចទៅក្នុងចិត្តរបស់នាងតែងតែរំពឹងចង់បានក្តីស្រឡាញ់ចៃដន្យការបង្ហាញខ្លួនរបស់ខុងលីបានធ្វើឲ្យនាងចាប់ផ្ដើមស្គាល់ថាអ្វីគឺជាក្តីស្រឡាញ់យកចិត្តទុកដាក់ធ្វើឲ្យនាងកក់ក្ដៅរួចក៏ធ្លាក់ក្នុងអន្លង់ស្នេហ៍របស់ខុងលីរីឯខុងលីរៀនចប់មហាវិទ្យាល័យថ្មីៗភ្លាមឪពុកម្ដាយរបស់គេបានទិញផ្ទះក្នុងតំបន់មួយនៃក្រុងណានឆាងដែលមានតម្លៃដល់ទៅរាប់លានយន់ឲ្យទៅគេរស់នៅដើមឆ្នាំ2012គេបានរៀបការជាមួយនឹងមិត្តស្រីដែលស្រឡាញ់គ្នាអស់រយៈពេល7ឆ្នាំជីវិតគ្រួសាររបស់គេពោពេញដោយសុភមង្គលប៉ុន្តែខុងលីមានគំនុំអវ័យនឹងជន់ក្នុងគ្រួសារទើបធ្វើឲ្យគេជ្រើសរើសផ្លូវមួយនេះតាមពិត2ឆ្នាំមុនខុងលីបានជួហាងរបស់លីឈូម៉ៃបើកលក់សៀវភៅតុក្កតាតែលីឈូម៉ៃ2ទៅ3ថ្ងៃម្ដងតែងតែមករករឿងគេរហូតទ្រាំមិនបានគេក៏សម្រេចចិត្តឈប់ជួបន្តខុងលីបានស្នើសុំជន់ក្នុងគ្រួសារសែងហាងពីឈ្មោះរបស់គេតើបានឬទេតែជន់រងគ្រោះមិនព្រមទើបធ្វើឲ្យពួកគេមានបញ្ហានឹងគ្នាលើការបង្វិលប្រាក់តាមកិច្ចសន្យាអស់រយៈពេលជាយូរចុងក្រោយជន់ល្មើសក៏យល់ព្រមទៅតាមជន់រងគ្រោះព្រោះតាមកម្រិតសេដ្ឋកិច្ចគ្រួសាររបស់កងលីប្រាក់ចំនួនត្រឹម 20,000 យន់ឬស្មើនឹង 2,000 ជាងដុល្លារសហរដ្ឋអាមេរិកចំពោះគេគឺគ្មានអ្វីគួរឲ្យឈឺក្បាលឡើយតែមួយឆ្នាំក្រោយមកពេលដែលគេដើរកាន់ហាងលក់ខោអាវរបស់ជន់រងគ្រោះរួចក៏ឃើញមានដាក់ស្លាកមួយនៅមុខហាងថាសេងហាងធ្វើឲ្យគេមានការខឹងសម្បារជាខ្លាំងដោយគិតក្នុងចិត្តថានឹងផ្ដល់មេរៀនឲ្យនាងខ្លះព្រោះខុងលីបានយល់ថាគេបានយកយល់នឹងថយឲ្យនាងទៅហើយតែចុងក្រោយតាមពិតរូបគេត្រូវបាននាងបោកប្រាស់មិនព្រមឲ្យគេសេងហាងធ្វើឲ្យគេខាតបង់ប្រាក់ចុងក្រោយនាងបែរជាយកឈ្មោះរបស់ខ្លួនឯងទៅសេងហាងទៅវិញខុងលីបានប្រាប់ឲ្យវងវិនវិនគូហកជន់រងគ្រោះថាចង់ជួហាងដោយណាត់ជួបនៅក្នុងសន្តាគារកាត់ហេតុរួចក៏ត្រូវបានជន់ល្មើសទាំងពីរវាយប្រហារពលីយល់ថាមូលហេតុនៃការបង្កបទល្មើសរបស់ខុងលីវាមិនធ្ងន់ធ្ងរដល់ប្រព្រឹត្តរឿងសាហាវបែបនេះឡើយវាអាចជាអត្តចរិតរបស់មនុស្សមានចរិតច្រើនដែលជាបញ្ហាជំងឺផ្លូវចិត្តខុងលីអាចជាប្រភេទមនុស្សដែលប្រឆាំងនឹងសង្គមប្រពន្ធរបស់ជនល្មើសក្រោយដឹងថាគេមានស្រីនៅខាងក្រៅថែមទាំងប្រព្រឹត្តមនុស្សឃាតទៀតនាងមិនជឿឡើយព្រោះព្រឹកថ្ងៃកើតហេតុប្តីរបស់នាងបានទិញអាហារព្រឹកឲ្យនាងធម្មតាទើបចាក់ចេញពីផ្ទះប្តីរបស់នាងជាមនុស្សស្លូតបូតនិងស្រឡាញ់យកចិត្តទុកដាក់ចំពោះអ្នកផ្ទះមិនដូចជាឃាតករដែលសម្លាប់មនុស្សមិនប្រែប្រួលទឹកមុខម្នាក់ឡើយខុងលីកើតក្នុងគ្រួសារដែលសម្បូរទ្រព្យធនតែវ័យកុមាររបស់គេមិនទទួលបានការកំដរឬភាពកក់ក្ដៅពីឪពុកម្ដាយឡើយដោយសារឪពុកម្ដាយរវល់រកស៊ីត្បិតតែមានគ្រប់យ៉ាងតែក្នុងចិត្តរបស់គេគឺទទេស្អាតក្នុងវ័យសិក្សាគេជាសិស្សម្នាក់ដែលចូលចំណោមគេមិនចោះឡើយរាល់ពេលសាលាស្នើសុំជួបអាណាព្យាបាលឪពុកម្ដាយតែងតែនិយាយថារវល់ទើបធ្វើឲ្យចរិតរបស់ខុងលីកាន់តែចម្លែកពីមួយថ្ងៃទៅមួយថ្ងៃពេលខ្លះគេក៏ល្អខ្លាំងជាមួយនឹងនរណាម្នាក់ហើយពេលខ្លះស្រាប់តែលាក់ខ្លួនមិននិយាយរកអ្នកណាទាំងអស់ខុងលីខ្លួនឯងក៏បានប្រាប់ពលីថា
ពេលខ្លះសម្ដីមួយម៉ាត់ក៏អាចធ្វើឲ្យគេផ្ទុះកំហឹងជាខ្លាំងហើយភ្លាមនោះបើមិនសងសឹកទេចិត្តគេគឺមិនស្ងប់ឡើយពីតូចគេគ្រាន់តែចេះលេងសើចហានិភ័យគឺតិចតួចពុកម្ដាយក៏មិនប្រដៅនឹងបញ្យលណែនាំព្រោះតែពាក្យថារវល់នឹងការងាររកស៊ីខំលៃចម្រើនវ័យកាន់តែធំការលេងសើចរបស់គេក៏ប្រែទៅជាធ្វើបាបនិងបង្កគ្រោះថ្នាក់ដល់អ្នកដទៃថែមទាំងមិនទទួលបានការពិន័យឬទទួលទោសអ្វីឡើយរហូតដល់ចូលមហាវិទ្យាល័យខំលៃចាប់ផ្ដើមស្គាល់ហ្គេមអ៊ីនធឺណិតនិងគំនូរជីវចលបែបហិង្សាខំលៃក៏ចង់ប្រើប្រាស់នៅវិធីសាស្ត្រដែលមានហិង្សាខ្លាំងជាងមុនក្នុងការដោះស្រាយចំនួនដូចនេះប្រសិនបើប៉ូលីសមិនអាចចាប់ខ្លួនគេបានក្នុងពេលនេះទេច្បាស់ជានៅមានជនរងគ្រោះជាច្រើនទៀតដែលនឹងអាចរងគ្រោះព្រោះប៉ូលីសក៏បានស្វែងរកឃើញនៅតារាងឈ្មោះមនុស្សមួយចំនួនទៀតដែលខុងលៃត្រៀមនឹងចាត់ការទៅលើពួកគេថ្ងៃទី9ខែឧសភាឆ្នាំ2013តុលាការប្រចាំមណ្ឌលក្រុងណានឆាងខេត្តចៀងស៊ីបានបើកសវនាការលើកទី1ព្រមជាមួយនឹងការកាត់ទោសប្រហារជីវិតខុងលៃដែលជាមេខ្លោងនិងជាជនដៃដល់ពីបទសម្លាប់មនុស្សដោយចេតនារីឯវងវិនវិនដោយសារនៅជាអនិច្ចជនថែមទាំងមិនមែនជាកេតកោផ្ទាល់ត្រូវកាត់ទោសឲ្យជាប់គុក7ឆ្នាំប៉ុណ្ណោះសូមជួយចុចសញ្ញា Subscribe ក៏ដូចជាសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មាននិងវីដេអូថ្មីៗសូមអរគុណសូមជម្រាបលា